Captain sẽ transmission ក្រុមហ៊ុនមហាជនមានកម្រិតគឺក្រុមហ៊ុនដើមទុនដែលក្នុងនោះបុគ្គលិកលក្ខណៈនៃសមាជិកម្នាក់ម្នាក់មិនត្រូវមានសិរៈសំខាន់ទេ មរណភាពនៃសមាជិកក្រុមហ៊ុនមិនអាចរំលាយក្រុមហ៊ុនបានទេ តែលក្ខន្តិកៈដើមឬក៏លក្ខន្តិកៈកែប្រែដោយមហាសន្តិប័តវិសាមញ្ញអាចបញ្ញត្តិនៅខទាំងឡើយណាដែលកំណត់សិទ្ធិនៅក្នុងការផ្ទេរភាហ៊ុនបានបញ្ញត្តិទាំងនេះតើតើជាសំខាន់ដល់ភាហ៊ុនដែលមានឈ្មោះម្ចាស់ក៏ប៉ុន្តែគ្មានបញ្ញត្តិណាមួយអាចអនុញ្ញាត ឲ្យក្រុមប្រឹក្សាវិបាលបកដែលសាជាស្ថាពរនៅការផ្ទេរដោយគ្មានមូលហេតុនិងមិនចាំបាច់រកអ្នកទិញភាហ៊ុនដទៃទៀតបានឡើយក្នុងករណីនេះម្ចាស់ភាហ៊ុនដែលចង់ផ្ទេរមូលបត្ររបស់ខ្លួនទៅឲ្យអ្នកដទៃក្រៅក្រុមហ៊ុននោះត្រូវតែឲ្យដំណឹងដល់ក្រុមប្រឹក្សាវិបាលអំពីឈ្មោះអ្នកទិញ ព្រមទាំងថ្លៃស្នើលក់ផងក្រុមប្រឹក្សាវិបាលត្រូវប្រកាសអំពីសេចក្តីសម្រេចចិត្តរបស់ខ្លួននៅក្នុងរយៈពេលមិនឲ្យលើសពី ពបត្រៃ ឬក៏ព្រីមសន បានន័យថាក្រុមហ៊ុនទិញយកមកវិញនៅមូលបត្រនោះសម្រាប់ផលប្រយោជន៍របស់ក្រុមហ៊ុនតាមតម្លៃព្រមព្រៀងដែលចង់លក់ជាសរុបការផ្ទេរភាហ៊ុនឲ្យមានការដាក់ឲ្យមានការយល់ព្រមពីអង្គការណាមួយរបស់ក្រុមហ៊ុនមហាជនទទួលខុសត្រូវមានកម្រិត បានធ្វើឲ្យមានការប៉ះពាល់យ៉ាងខ្លាំងក្លាដល់គោលការណ៍លក់ដូរដោយសេរី